nơiថ្ងៃណាក៏តាមរយៈការបម្រែបម្រួលរបស់ Zen មនុស្សនឹងឈប់ចាស់នៅអាយុ25ឆ្នាំមានន័យថានៅអាយុ70ឬក៏80ក៏ស្បែកនៅតែអត់ជ្រួញដែរក៏ប៉ុន្តែនៅក្រៅអាយុ25ឆ្នាំម៉ោងជីវិតនៅលើដៃរបស់ពួកគេចាប់ផ្ដើមដើរថយក្រោយបើសិនជាម៉ោងរបស់អ្នកណាដើរដល់0អ្នកនោះនឹងគាំងបេះដូងស្លាប់ភ្លាមហើយជាទូទៅក្រោយអាយុ25ឆ្នាំមនុស្សម្នាក់មានម៉ោងជីវិតរយៈពេលត្រឹមតែ1ឆ្នាំតែប៉ុណ្ណោះបើសិនជាចង់រស់នៅបានយូរជាងនេះត្រូវខិតខំធ្វើការងារដើម្បីបន្ថែមម៉ោងជីវិតជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយករឿងបែបវិទ្យាសាស្ត្រប្រឌិតមួយដែលមានចំណងជើងថា In Time ដែលចេញនៅឆ្នាំ2011យកមកធ្វើការសង្ខេបជូនទស្សនាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តរឿងនេះហើយជួយ like ជួយ comment បានច្រើនជាពិសេសសម្រាប់អ្នកថ្មីសូមជួយ subscribe ឬក៏ follow ដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំផងបាទសូមអរគុណយុវជនវ័យ28ឆ្នាំម្នាក់នេះមានឈ្មោះថា Will សប្តាហ៍ថ្ងៃក៏រស់នៅជាមួយនឹងម្ដាយគាត់ដែលមានវ័យ50ឆ្នាំប៉ុន្តែម៉ាក់របស់គាត់មើលទៅដូចជាសង្សាររបស់គាត់អញ្ចឹងព្រោះនៅពេលនោះមនុស្សគ្រប់រូបឈប់ចាស់នៅអាយុ25ឆ្នាំជារៀងរាល់ថ្ងៃពួកគេតែងតែចេញទៅធ្វើការងាររៀងៗខ្លួនដើម្បីបន្ថែមម៉ោងជីវិតនៅថ្ងៃនេះមុនចេញទៅធ្វើការវាបានចែកម៉ោងឲ្យម៉ាក់របស់គាត់30នាទីហើយនៅពេលដែលកំពុងតែធ្វើដំណើរតាមផ្លូវមានក្មេងស្រីអ្នកជិតខាងម្នាក់បានមកសុំម៉ោងពីវាទប់សន្សំពេលនោះវាចិត្តល្អក៏បានចែកម៉ោងឲ្យនាង5នាទីទុកនៅក្នុងប្រអប់សន្សំម៉ោងមួយយ៉ាងបន្ទាប់មកវាបានទៅទិញកាហ្វេផឹកហើយសូមបញ្ជាក់ផងដែរថានៅពេលនោះបើសិនជាចង់ទិញអីម្យ៉ាងគេអត់ចាយលុយទេគឺគេចាយម៉ោងជីវិតតែម្ដងនៅថ្ងៃនោះតម្លៃកាហ្វេបានឡើងថ្លៃពី3នាទីក្នុងមួយកែវទៅជា4នាទីក្នុងមួយកែវចំណាយកម្រៃប្រាក់ឈ្នួលដែលទទួលបានពីការធ្វើការវិញអត់ឡើងទេមានតែថយមានថ្ងៃមួយពេលចេញពីធ្វើការវាបានទៅជួបពូម៉ាក់ប្រមុខរបស់គាត់ម្នាក់ឈ្មោះបូរ៉ែលនៅក្នុងបារមួយនៅពេលនោះគាត់បានឃើញបរិសុទ្ធអ្នកមានម្នាក់ដែលមានម៉ោងជីវិតជាង1សតវត្សគឺ100ឆ្នាំប៉ាគេផឹកពេញបារពេលឃើញចឹងវាចិត្តល្អក៏ទៅប្រាប់បរិសុទ្ធនោះឲ្យឆាប់ត្រឡប់ទៅផ្ទះវិញទៅព្រោះគាត់ដឹងថានៅតំបន់នេះមានជនពាលដើរប្លន់ម៉ោងរបស់គេតែបរិសុទ្ធនោះដូចជាមិនសូវជាខ្វល់ទេហើយពេលនិយាយមិនទាន់បានផុតពីមាត់ស្រួលបុលផងក្រុមជនពាលដែលមានរហស្សនាមថា Minutemen បានមកដល់ធ្វើឲ្យមនុស្សម្នានៅក្នុងបារខ្លាចរអារត់ចាយជើងគ្នាប៉ុន្តែបរិសុទ្ធអ្នកមាននោះអត់មានរត់ទៅណាទេនៅពេលនោះមេក្រុមជនពាលឈ្មោះ 40 អាយុ75ឆ្នាំបានមកបបួលបរិសុទ្ធអ្នកមាននោះកាច់ដៃដើម្បីភ្នាល់ដាក់ម៉ោងជីវិតនៅពេលនោះវាលដែលកំពុងតែពួនសង្ងំមើលសភាពការបានដឹងច្បាស់ក្នុងចិត្តណាស់ថាបើសិនជា40ចាញ់ក៏បាញ់យកវិញដែរអញ្ចឹងហើយទើបឆ្លៀតពេលបរិសុទ្ធអ្នកមាននោះសុំគេចូលបន្ទប់ទឹកវាលក៏លួចទៅនាំបរិសុទ្ធនោះរត់ចេញពីទីនោះបន្ទាប់មកវាលបាននាំបរិសុទ្ធអ្នកមាននោះទៅពួនសង្ងំនៅកន្លែងសម្ងាត់មួយយប់ដើម្បីគេចចេញពីការតាមស្វែងរកចាប់ខ្លួនរបស់ក្រុមជនពាលនៅយប់នោះបរិសុទ្ធអ្នកមាននោះបានប្រាប់វាថាគាត់មានឈ្មោះថា Hamilton អាយុ105ឆ្នាំគាត់ធ្វើដំណើរមកពីតំបន់អ្នកមានដើម្បីមកចែកម៉ោងជីវិតឲ្យតំបន់អ្នកក្រព្រោះគាត់លែងចង់បន្តរស់នៅជីវិតដ៏សែនធុញទ្រាន់នេះទៀតហើយនៅពេលនោះដែរគាត់បានប្រាប់ការសម្ងាត់របស់អ្នកមានមួយឲ្យវាបានដឹងគឺថាម៉ោងជីវិតនៅលើពិភពលោកនេះបើចែកគ្នាឲ្យស្មើមនុស្សម្នាក់អាចរស់នៅបានជាង80ឆ្នាំប៉ុន្តែជាក់ស្ដែងបច្ចុប្បន្នអ្នកមានខ្លះអាចរស់នៅជីវិតអមតៈចំណែកអ្នកក្រវិញរស់មួយថ្ងៃគិតមួយថ្ងៃនេះមានន័យថាក្រុមអ្នកមានកំពុងបូមម៉ោងជីវិតពីក្រុមអ្នកក្រហើយថែមទាំងបានបង្កើត system បែងចែកតំបន់អ្នកមានអ្នកក្ររួចនាំគ្នាដំឡើងថ្លៃទំនិញនិងសេវាកម្មជាប្រចាំដើម្បីកុំឲ្យអ្នកក្រងើបរួចបន្ទាប់មកពេលព្រឹកឡើងហើយមិនតដឹងថាវាលគឺជាមនុស្សដែលមានសន្តានចិត្តល្អពេលនោះគាត់ក៏បានផ្ទេរម៉ោងរបស់គាត់ដែលមានជាង100ឆ្នាំទៅឲ្យវាលទាំងអស់ទុកតែ5នាទីសម្រាប់ឲ្យគាត់ដើរទៅអង្គុយលើបង្កាន់ដៃស្ពាននៅចិត្តនោះត្រៀមចាំស្លាប់ហើយគ្រាន់តែម៉ោងរបស់គាត់លោតដល់លេខ0ភ្លាមគាត់ក៏បានគាំបេះដូងធ្លាក់ចុះទៅលើស្ពានស្លាប់ភ្លាមនៅពេលនោះវាលក៏ចង់ជួយគាត់វិញដែរក៏ប៉ុន្តែជួយមិនទាន់ឥឡូវនេះវាមានម៉ោងជីវិតច្រើនណាស់រហូតដល់100ឆ្នាំនៅពេលនោះគាត់បាននឹកឃើញទៅចែកម៉ោងឲ្យមិត្តសំណប់តែមួយគត់របស់គាត់ចំនួន10ឆ្នាំហើយបន្ទាប់មកគាត់ចង់នាំម៉ាក់របស់គាត់ទៅនៅតំបន់អ្នកមានកន្លែងទៅមើលម៉ាក់របស់វាវិញនៅថ្ងៃនោះក្រោយពីគាត់ចប់ការងារដើរបងឈ្នួលផ្ទះនិងសងបំណុលគេរួចគាត់នៅសល់ម៉ោងត្រឹមតែ1ម៉ោងកន្លះតែប៉ុណ្ណោះហើយបន្ទាប់មកគាត់ត្រូវជិះឡានក្រុងត្រឡប់មកផ្ទះវិញក៏ប៉ុន្តែនៅថ្ងៃនោះឡានក្រុងបានដំឡើងថ្លៃជិះពី1ម៉ោងទៅ2ម៉ោងវិញធ្វើឲ្យគាត់មិនអាចឡើងឡានជិះបានត្រូវដើរមកផ្ទះបញ្ហានៅត្រង់ថាផ្ទះគាត់នៅឆ្ងាយបើសិនជាដើរត្រូវចំណាយពេលលើសពី2ម៉ោងទៀតហើយម៉ោងរបស់គាត់នៅសល់តែ1ម៉ោងកន្លះប៉ុណ្ណោះនៅពេលនោះអស់តម្រេះគាត់ក៏ប្រញាប់រត់មកផ្ទះនៅតាមផ្លូវគាត់ក៏បានព្យាយាមសុំខ្ចីម៉ោងជីវិតរបស់គេដែរតែគ្មាននរណារវល់ជាមួយគាត់ទេចំណែកវាដែលកំពុងតែរងចាំទទួលម៉ាក់គាត់នៅចំណតឡានវិញមិនឃើញម៉ាក់គាត់ចុះពីឡានដឹងថាមិនស្រួលក៏រត់សម្ដៅទៅរកម៉ាក់គាត់បន្តិចក្រោយមកពួកគេបានទៅជួបគ្នានៅតាមផ្លូវប៉ុន្តែជាអកុសលម៉ាក់របស់វាបានអស់ម៉ោងស្លាប់បាត់បង់ជីវិតគួរឲ្យសោកនិងសោកស្ដាយបំផុតបន្តមកទៀតវាបានធ្វើដំណើរទៅតំបន់របស់អ្នកមានដើម្បីរកវិធីសងសឹកក្រុមអ្នកមានដែលធ្វើឲ្យម៉ាក់របស់គាត់ស្លាប់ហើយយើងឃើញផងដែរថាការធ្វើដំណើរឆ្លងពីតំបន់អ្នកក្រទៅតំបន់អ្នកមានបញ្ចុះបងម៉ោងជាច្រើនដែលត្រូវចាយម៉ោងជីវិតរហូត1ឆ្នាំទៅដល់តំបន់អ្នកមានគេធ្វើបែបនេះដើម្បីការពារកុំឲ្យអ្នកក្រឆ្លងចូលតំបន់អ្នកមានបានងាយស្រួលពេកពេលវាទៅដល់តាមរយៈសម្លៀកបំពាក់របស់គាត់គេមើលដឹងភ្លាមថាគាត់មកពីតំបន់អ្នកក្រប៉ុន្តែពេលនោះគាត់បានចូលទៅ
អូតែលំដាប់កំពូលមួយរួចជួលបន្ទប់ VIP មួយដើម្បីសម្រាប់ធ្វើ receptionist ភ្ញាក់ផ្អើលមែនទែននៅតំបន់អ្នកក្រវិញប៉ូលីសបានមកពិនិត្យសាកសពរបស់បុរសដែលបានផ្ទេរមកឲ្យវាលនៅពេលនោះគេមើលតាមកាមេរ៉ាឃើញវាលមកកន្លែងកើតហេតុហើយគេសង្ស័យថាវាមានជាប់ពាក់ព័ន្ធជាមួយនឹងការស្លាប់របស់គាត់តែបើតាមតារាងបែងចែកមកនៅក្នុងតំបន់គេអត់ឃើញវាលនៅតំបន់អ្នកក្រទេពេលនោះប៉ូលីសបានដឹងភ្លាមថាវាលបានផ្លាស់ទីចូលតំបន់អ្នកមានរួចហើយយើងបកមកមើលវាលវិញគាត់បានចាប់ផ្ដើមថ្ងៃដំបូងរបស់គាត់ជាមួយនឹងអាហារពេលព្រឹកដែលមានតម្លៃជីវិត2ខែក្នុងមួយពេលនោះវាលបានចំណាយមិនស្ទាក់ស្ទើរទេហើយថែមទាំងឲ្យធៀបទៅអ្នករត់តុមួយអាទិត្យថែមទៀតផងបន្ទាប់មកវាលបានទិញសម្លៀកបំពាក់ថ្មីមួយឈុតដើម្បីពាក់ឲ្យចូលចំណោមជាមួយអ្នកមានបានហើយគាត់បានដើរចូលកាស៊ីណូមួយនៅតុល្បែងវាលបានជួបជាមួយនឹងមហាស្ថិចំណាស់ម្នាក់ឈ្មោះ Philip ដែលជាម្ចាស់ធនាគារដ៏ធំមួយហើយក៏បានជួបជាមួយនឹងកូនស្រីរបស់គាត់ឈ្មោះ Sylvia ផងដែរនាងបានចាប់អារម្មណ៍ឲ្យតាមមើលវាតាំងពីគាត់មកដល់តំបន់អ្នកមានម្លេះនៅក្នុងការលេងល្បែងជុំគ្នានោះដែរ Philip បានភ្នាល់ដាក់ច្រើនហើយវាលតាមគាត់រហូតពីអស់ម៉ោងជីវិតនៅសល់តែប្រហែលវិនាទីតែប៉ុណ្ណោះតែទីបំផុតវាលបានឈ្នះម៉ោងជីវិតរហូតដល់ជាង 1000 ឆ្នាំភាពក្លាហានរបស់វាលបានធ្វើឲ្យ Sylvia កាន់តែចាប់អារម្មណ៍ជាមួយគាត់ខ្លាំងថែមទៀតហើយបានអញ្ជើញគាត់ចូលរួមកម្មវិធីជប់លៀងនៅផ្ទះរបស់នាងនៅយប់ថ្ងៃស្អែកពេលស្អែកឡើងបន្ទាប់ពីមានលុយច្រើនហើយវាលបានទៅទិញឡានមួយគ្រឿងដែលមានតម្លៃ59ឆ្នាំហើយគាត់បានបើកឡាននោះមកចូលរួមកម្មវិធីជប់លៀងនៅផ្ទះរបស់ Sylvia ពេលទៅដល់ Philip បានណែនាំវាលឲ្យស្គាល់ម៉ាក់ក្មេកគាត់ប្រពន្ធគាត់និងកូនស្រីគាត់ម្ដងទៀតដែលពួកគេមើលទៅសាច់ឈាមនៅវ័យប្រហែលគ្នា បន្ទាប់មក Sylvia បានបបួលវាលរាំជាមួយនាងហើយនៅក្នុងការសន្ទនាគ្នានោះវាលបានដឹងថា Sylvia ធុញទ្រាន់នឹងជីវិតស្រួលៗរាល់ថ្ងៃនេះណានាងចង់សាររសជាតិជីវិតថ្មីបែបផ្សងព្រេងតស៊ូឬក៏បថុយគ្រោះថ្នាក់អីជាដើមហើយពេលដឹងអញ្ចឹងវាលក៏បាននាំនាងទៅឆ្នេរសមុទ្រនៅក្រៅផ្ទះហើយបបួលនាងចុះហែលទឹកលេងទាំងយប់នេះជាលើកទី1ហើយដែល Sylvia ហ៊ានចុះងូតទឹកសមុទ្រទាំងយប់ជាមួយនឹងមនុស្សចម្លែកដែលនាងទុំតែស្គាល់ពេលនោះនាងមានអារម្មណ៍ថាខ្លាចតិចៗក៏ប៉ុន្តែនាងចូលចិត្តបន្ទាប់ពីពួកគេបានវិលត្រឡប់មកដល់ក្នុងកម្មវិធីវិញភ្លាមស្រាប់តែមានក្រុមប៉ូលីសមួយក្រុមបានមកព័ទ្ធចាប់វាលដើម្បីសួរចម្លើយហើយទោះបីវាលនិយាយប្រាប់តាមត្រង់យ៉ាងណាក៏ដោយក៏ប៉ូលីសមិនជឿដែរថែមទាំងបានដកហូតម៉ោងជីវិតយ៉ាងអយុត្តិធម៌ពីវាលដែលមានជាង 1000 ឆ្នាំទុកសល់ត្រឹមតែ2ម៉ោងតែប៉ុណ្ណោះរួចចង់បញ្ជូនគាត់ទៅតំបន់អ្នកក្រវិញនៅពេលនោះ Sylvia ក៏មកអើតមកផ្លែតដែរតែប៉ារបស់នាងប្រាប់ឲ្យនាងបញ្ញាប់ទៅបន្ទប់វិញតែនាងចេះមិនព្រមស្ដាប់ឃើញមានអាកាសវាលក៏បានឆក់កំភ្លើងម្ដងពីប៉ូលីសរួចមកចាប់ Sylvia ធ្វើជាចំណាត់ខ្មាំងដើម្បីរំដោះខ្លួនចេញពីទីនោះបន្ទាប់មកពេលគេរួចពីការបដិញ្ញរបស់ប៉ូលីសវាបានសុំខ្ចីម៉ោងរបស់ Silver ខ្លះតែនាងមិនព្រមឲ្យព្រោះនាងខឹងវាដែលចាប់ចម្រិតនាងហើយថែមទាំងចោទវាថាជាចោរប្លន់សម្រាប់មនុស្សទៀតផងក្រោយមកគ្រាន់តែបានបើកចូលក្នុងតំបន់អ្នកក្រភ្លាមស្រាប់តែឡានរបស់ពួកគេជន់អន្ទាក់របស់ក្រុមជនពាលបាយកង់ធ្លាក់ចូលបន្លាយប៉ុន្តែមិនមានគ្រោះថ្នាក់ដល់ជីវិតទេគ្រាន់តែសន្លប់នៅពេលនោះមេជនពាលឈ្មោះ Forty បានចូលមកលួចម៉ោងរបស់ Sylvia ទុកនៅសល់ត្រឹមតែប្រហែល30នាទីតែប៉ុណ្ណោះហើយពេលភ្ញាក់ដឹងខ្លួនមកវិញ Sylvia បានឃើញម៉ោងជីវិតរបស់នាងនៅសល់តិចនាងភ័យខ្លាំងណាស់ក៏សូមឲ្យវាជួយនៅពេលនេះនាងចាប់ផ្ដើមយល់ពីអារម្មណ៍របស់អ្នកថាវាយ៉ាងណាហើយបន្តមកទៀតវាបាននាំ Sylvia រត់មកដល់ផ្ទះមិត្តភ័ក្តិរបស់គាត់ឈ្មោះ Borel ដែលគាត់ធ្លាប់ឲ្យមក10ឆ្នាំកាលពីលើកមុនប៉ុន្តែប្រពន្ធរបស់មិត្តភ័ក្តិគាត់បានប្រាប់ថាចាប់តាំងពីគាត់បានមកជីវិតជាង10ឆ្នាំគាត់បានក្លាយទៅជាមនុស្សអត់កំណើតទៅទិញស្រាផឹករហូតដល់ស្លាប់ខ្លួនមកដល់ពេលនេះទាំង Sylvia ហើយនឹងវានៅសល់ម៉ោងជីវិតត្រឹមតែ2នាទីតែប៉ុណ្ណោះនៅពេលនោះវាបាននាំ Sylvia ទៅលក់កង្វល់ពេជ្ររបស់នាងទាំងប្រផិតប្រផោយបានម៉ោងជីវិត2ថ្ងៃចែកគ្នាបន្ទាប់មកវាបានទៅ Philip ដែលជាប៉ារបស់ Sylvia ទាមទារឲ្យគាត់ចាក់ម៉ោង 1000 ឆ្នាំចូលក្នុងតំបន់អ្នកក្រមុនស្អែកព្រឹកជាថ្នូរជាមួយនឹងការដោះលែងកូនស្រីរបស់គាត់នៅយប់នោះនៅកន្លែងលាក់ខ្លួនរបស់វាគាត់បានប្រាប់ Sylvia ពីប្រវត្តិប៉ារបស់គាត់ប៉ារបស់វាគឺជាកម្ពុជាអ្នកកាច់ដៃភ្នាល់ដាក់ជីវិតប៉ុន្តែគាត់តែងតែយកលុយដែលគាត់ឈ្នះតាមប្រមាណយកទៅចែកអ្នកក្រអញ្ចឹងហើយទើបគេលួចសម្លាប់គាត់ព្រោះខ្លាចគាត់ធ្វើឲ្យខូច systemពេលស្អែកឡើងវានិង Sylvia មើលទៅតំបន់ចែកម៉ោង free នៅតំបន់អ្នកក្រដឹងថាប៉ារបស់ Sylvia មិនបានផ្ទេរម៉ោងមកទីនោះទេប៉ុន្តែទោះជាយ៉ាងនេះក៏ដោយក៏វាសុខចិត្តដល់លែង Sylvia ឲ្យត្រឡប់ទៅផ្ទះវិញដែរពេលនោះវាបានបកគោលកំភ្លើងម្ដងឲ្យ Sylvia ទុកការពារខ្លួនហើយឲ្យនាងទៅផ្ទះហើយគេមកទទួលនាងចំណែកគាត់នៅអង្គុយចាំខ្លោមមើលការពារនាងបន្ទាប់មកពេលដែល Sylvia កំពុងតែនិយាយទូរស័ព្ទស្រាប់តែប៉ូលីសឈ្មោះ Raymond បានមកដល់ហើយដកកំភ្លើងតម្រង់ទៅវាលឃើញអញ្ចឹង Sylvia បានប្រើកំភ្លើងនៅដៃរបស់នាងបាញ់ Raymond ឲ្យរបួសស្រារួចពួកគេបាននាំគ្នាយកឡានប៉ូលីសគេចចេញពីទីនោះហើយដោយសារដឹងថាមិនអាចប្រើឡានប៉ូលីសជិះគេចខ្លួនបានយូរទេពួកគេក៏ទៅស្ទាក់ប្លន់ឡានពីអ្នកមាននៅតាមផ្លូវក្រោយមករូបរបស់ពួកគេទាំងពីរចាប់ផ្ដើមល្បីតាមទូរទស្សន៍ថាជាអក្រិតជនមកដល់ពេលនេះ Sylvia ចាប់ផ្ដើមចូលចិត្តជីវិតផ្សងព្រេងជាមួយវាលែងចង់ត្រឡប់ទៅផ្ទះវិញហើយយើងមកមើល Philip ប៉ារបស់ Sylvia បន្តិចតាមពិតគាត់មិនចង់ជួយកូនស្រីរបស់គាត់ទេការដែលគាត់មិនបានចាក់ម៉ោងចូលក្នុងតំបន់អ្នកក្រតាមការទាមទាររបស់វាគឺមកពីគាត់រងសម្ពាធពីក្រុមអ្នកមានផ្សេងទៀតដែលហាមគាត់មិនឲ្យធ្វើអញ្ចឹងព្រោះអីបើធ្វើអញ្ចឹងវានាំឲ្យប៉ះពាល់ដល់ system គ្រប់គ្រងសង្គមរបស់ពួកគេពេលនោះដែរគាត់ក៏បានព្យាយាមសោកប៉ាន់ប៉ូលីសកុំឲ្យចាប់កូនស្រីគាត់តែប៉ូលីសមិនស៊ីសនុករបស់គាត់ទេត្រឡប់មកមើលវានិង Sylvia វិញពេលនេះ Sylvia បានចាប់ផ្ដើមនាំវាចេញប្លន់ធនាគារប៉ារបស់នាងដើម្បីយកម៉ោងចាយជូនអ្នកក្រក៏ប៉ុន្តែទង្វើល្អរបស់ពួកគេក៏អាចនាំទុកដល់អ្នកក្រ
ខ្លះដែរព្រោះអីមានអ្នកក្រខ្លះពេលមានម៉ោងជីវិតច្រើនក៏យកទៅទិញអាវុធនាំទុកដល់ខ្លួនឯងទៅវិញទេបន្តមកទៀតត្រឹមតែរយៈពេលដ៏ខ្លីប៉ុណ្ណោះវាលហើយនឹងស៊ីឡាវីបានចាប់ផ្ដើមល្បីខ្លាំងខាងប្លន់ធនាគារហើយរង្វាន់ចាប់ខ្លួនពួកគេទាំងពីរបានឡើងទៅដល់10ឆ្នាំឯណោះព័ត៌មាននេះបានធ្វើឲ្យក្រុមជនពៀចាប់អារម្មណ៍ខ្លាំងណាស់ហើយក៏ខិតខំស្វែងរកពួកគេទាំងពីរហើយទីបំផុតក្រុមជនពៀបានរកឃើញពួកគេទាំងពីរនៅសន្តាគារមួយនៅពេលនោះមេរបស់ក្រុមជនពៀឈ្មោះ Forty បានបបួលវាលប្រកួតកាច់ដៃគ្នាភ្នាល់ដាក់ជីវិតហើយនៅក្នុងការប្រកួតនោះវាលបានប្រើតិចនិចដែលប៉ារបស់គាត់ធ្លាប់បរៀនយកឈ្នះ Forty បានហើយថានឹងឆ្លៀតការបាញ់សម្រាប់ក្រុមជនពៀចោលទាំងអស់ទៀតផងបន្តមកទៀតវាលបានដឹងថាអ្វីដែលពួកគេធ្វើកន្លងមកគឺអត់ប្រយោជន៍ទេព្រោះនៅពេលដែលអ្នកក្រមានម៉ោងច្រើនអ្នកមាននឹងដំឡើងថ្លៃទំនិញរបស់គេឲ្យស័ក្តិសមជាមួយនឹងធនធានរបស់អ្នកក្រដដែលហើយដើម្បីបំបី system របស់ពួកគេបានគឺត្រូវការម៉ោងជីវិត1លានឆ្នាំដើម្បីចាក់ចូលនៅក្នុងតំបន់អ្នកក្រពេលនោះស៊ីលវីបានបបួលវាទៅក្រុមហ៊ុនប៉ារបស់នាងព្រោះនាងដឹងថានៅទីនោះមានប្រអប់រក្សាម៉ោង1លានឆ្នាំមកប្រអប់ដែលប៉ានាងរក្សាទុកនៅពេលទៅដល់វាបានបន្លំខ្លួនធ្វើជាអង្គរៈម្នាក់ក្នុងចំណោមអង្គរៈរបស់ហ្វីលីបប៉ារបស់ស៊ីលវីហើយនៅពេលនោះវាបានប្រើកំភ្លើងភ្ជុងហ្វីលីបឲ្យនាំគាត់ចូលទៅក្នុងបន្ទប់សម្ងាត់ដើម្បីប្លន់យកប្រអប់រក្សាម៉ោង1លានឆ្នាំមួយនោះបន្ទាប់ពីយកបានសម្រេចពួកគេបានបើកឡានត្រឡប់មកតំបន់អ្នកក្រវិញហើយពេលនោះប៉ូលីសរ៉េម៉ុនឃើញក៏បានបើកឡានបុកស្ទាក់ពួកគេប៉ុន្តែយឺតពេលបន្តិចព្រោះវាបានបកគោលប្រអប់ម៉ោងនោះទៅឲ្យក្មេងស្រីម្នាក់ដើម្បីចែកចាយគ្នានៅតំបន់នោះបាត់ហើយឆ្លៀតពេលដែលមនុស្សកំពុងតែសម្រុកមកទទួលយកម៉ោងហ្វ្រីវាហើយនិងស៊ីលវីក៏រំដោះខ្លួនតាមក្រុមមនុស្សរត់ចេញពីទីនោះបានសម្រេចប៉ុន្តែមិនយូរប៉ុន្មានប៉ូលីសរ៉េម៉ុនបានតាមទាត់ពួកគេទៀតហើយក៏ចូលរួមសោកស្ដាយជាមួយនឹងប៉ូលីសរ៉េម៉ុនខ្លាំងណាស់ព្រោះពេលនោះគាត់រវល់ការងារពេកភ្លេចថែម៉ោងឲ្យខ្លួនឯងធ្វើឲ្យអស់ម៉ោងកែបេដូងស្លាប់មួយរំពេចនៅពេលនោះវាហើយនិងស៊ីលវីក៏សល់ពេលត្រឹមតែ1នាទីផងដែរតែវាដឹងថានៅក្នុងឡានប៉ូលីសតែងតែមានឧបករណ៍ថែមម៉ោងពេលចេញពេលស្កាត់កម្មម្ដងដល់ពេលអញ្ចឹងទៅពួកគេក៏បញ្ញាប់រត់ទៅឡានប៉ូលីសតាមតែហេបទៅហបហើយទីបំផុតក៏អាចថែមម៉ោងបន្តជីវិតពួកគេបានចាំបញ្ចប់នៅរឿងនេះយើងឃើញថាអ្នកក្រចាប់ផ្ដើមមានម៉ោងច្រើនហើយពួកគេចាប់ផ្ដើមឆ្លងចូលទៅក្នុងតំបន់អ្នកមានធ្វើឲ្យ system ដែលបែងចែកតំបន់អ្នកមានអ្នកក្រត្រូវបានរលំសូមអរគុណចំពោះការទស្សនាបើសិនជាយល់ថារឿងនេះល្អមើលឬយ៉ាងណាសូមជួយ comment ប្រាប់ផងជាពិសេសសម្រាប់អ្នកថ្មីសូមជួយ subscribe ឬ follow ដើម្បីតាមដានរឿងល្អៗមើលជាច្រើនទៀតពេលនេះសូមអរគុណសូមជម្រាបលា